អតីតអ្នកចាត់ការនៅព្រីមៀរលីកនិងធ្លាប់ជាគ្រូបង្វឹករបស់វ៉ាងហេចាន់ត្រូវបានភ្ជាប់ទៅនឹងតំណែងគ្រូបង្គោលអចិន្ត្រៃយ៍របស់ក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកលោក Jesse Marsh ដែលធ្លាប់បង្វឹកនៅ RB Salzburg និង RB Leipzig បានតំណែងពីការងារក្រោយត្រូវបានក្លឹប Leeds United បញ្ចប់តំណែងកាលពី14ខែមុនយោងតាមប្រភពពី Sport Chosen ក្នុងប្រទេសកូរ៉េខាងត្បូងបានឲ្យដឹងថាលោក Marsh កាលពីថ្មីៗនេះបានចូលរួមសម្ភាសក្នុងទូនាទីជាគ្រូបង្គោលក្រុមបាល់ទាត់ជម្រើសជាតិកូរ៉េខាងត្បូងរួចរាល់នៅអង់គ្លេសហើយលោកស្ថិតនៅក្នុងចំណោមបេក្ខភាព3រូបចុងក្រោយនៃតំណែងនេះលោក Marsh និងសហព័ន្ធបាល់ទាត់កូរ៉េបានត្រៀមជួបប្រជុំក្នុងសប្តាហ៍នេះហើយការសម្រេចចិត្តចុងក្រោយនឹងធ្វើឡើងនាពេលដ៏ខ្លីខាងមុខក្រុមកូរ៉េខាងត្បូងពុំមានគ្រូបង្គោលអចិន្ត្រៃយ៍នោះទេតាំងពីលោក Jürgen Klinsmann ត្រូវបានបណ្តេញចេញពីតំណែងកាលពីខែកុម្ភៈក្រោយទទួលបានលទ្ធផលខកចិត្តក្នុងព្រឹត្តិការណ៍ Asian Cup ដោយចាញ់ Jordanie ក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់លោក Marsh បានស្គាល់កីឡាករមួយចំនួននៅក្នុងក្រុមកូរ៉េរួចមកហើយដែលលោកធ្លាប់បង្វឹកខ្សែប្រយុទ្ធ Wang Hee-chan កាលនៅ RB Salzburgនឹងបានដឹកនាំក្នុងការប្រកួតទល់នឹងក្រុមរបស់កីឡាករផ្សេងទៀតនៅក្របខ័ណ្ឌព្រីមៀរលីកនិង Bundesliga លោកធ្លាប់ត្រូវបានរំពឹងថាជាបេក្ខភាពជួរមុខម្នាក់សម្រាប់តំណែងគ្រូបង្គោលក្រុមបាល់ទាត់អាមេរិកកាលពីឆ្នាំមុនប៉ុន្តែចុងក្រោយលោក Greg Berhalter បានជួយកាន់តួនាទីនេះក្រៅពីកូរ៉េខាងត្បូងក៏មានជម្រើសជាតិផ្សេងទៀតដែរដែលចាប់រំលោក Marsh ដែលមានការរាយការណ៍ថាកាណាដាក៏បានតាក់ទងរូបលោកទៅដឹកនាំក្រុមជម្រើសជាតិរបស់ពួកគេផងដែរWe Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា